អនុញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីតាមពិតម្ចាស់ប័ណ្ណខ្ញុំស្រឡាញ់ BTS ពេញបេះដូងផ្ទុសការរីករាយក្នុង Facebook ថ្ងៃមុននោះគឺជាខ្មួយស្រីរបស់សុកពិសីសរជឿជាក់ថាមហាជនទូទៅប្រកាសជាទទួលជ្រាបហើយប័ណ្ណជំរៀងខ្ញុំស្រឡាញ់ BTS ពេញបេះដូង ដែលបកស្រ័យដោយតារាចម្រៀងពលកថ្មីរបស់ផលិតកម្មសាន់ឌីគឺកញ្ញាម៉ានីតាដោយគ្រាន់តែបត់នេះចេញមិនទាន់បានប៉ុន្មានផងស្រាប់តែត្រូវមហាជនរិះគន់យ៉ាងចាស់ដៃតែម្ដងជារឿងមួយដ៏គួរឲ្យភ្ញាក់ផ្អើលដោយបានទទួលដំណឹងថាការពិនតារាចម្រៀងវ័យក្មេងដែលเติบឈានចូលសិល្បៈនោះគឺជាក្មួយស្រីរបស់តារាចម្រៀងស្រីល្បីឈ្មោះគឺកញ្ញាសុកពិសី ដោយឡែកអ្វីដែលធ្វើឲ្យមហាជនរិះគន់អត់ສົនចិត្តមកទៅលើបော့ចម្រៀងនេះក៏ព្រោះតែមានអត្តន័យនយោជ័យអំពីយុវតីម្នាក់ជាអ្នកគ្រប់គ្រងក្រុមតារាចម្រៀងប្រុស BTS យ៉ាង pkgmong មិនថានាងធ្វើអ្វីក៏ដោយក៏តែងតែស្ដាប់បော့ចម្រៀង K-pop មួយនេះទោះត្រូវម៉ៃជេក៏ដោយស្របជាមួយគ្នានេះក៏មានមហាជនជាច្រើនបានបញ្ចេញមតិនិងបានលើកឡើងខកខកគ្នាថាជាក្មួយស្រីសុកពិសីស បានសុកសុកលិចមុខក្នុងផលិតកម្មសាន់ ਡੇ បែបនេះអ្នកខ្លះទៀតក៏បានលើកឡើងថាចូលតាមខ្សែឬមិនខ្សែវាមិនសំខាន់ទេអ្វីដែលសំខាន់គឺទៅលើសមត្ថភាពព្រោះថាទោះជាមិនខ្សែធំយ៉ាងណាបើមិនគ្មានសមត្ថភាពក៏មិនអាចល្បីបានឡើយចាតាមប៉ិនកញ្ញាម៉ានីតាដែលប្រិយមិត្តបានស្គាល់តាមរយៈบทចម្រៀងខ្ញុំស្រឡាញ់ BTS ពេញបេះដូង តើចាញ់កាលពីពេលថ្មីថ្មីនេះគឺជាក្មួយស្រីបង្កើតរបបតារាចម្រៀងលបីឈ្មោះកញ្ញាសុកពិសីសអញ្ចឹងតើបានសុកសុកស្រាប់តែលេចមកតារាចម្រៀងវ័យក្មេងថ្មីនៅក្នុងព្រឹត្តិការណ៍ស ந்த ៃបែបនេះມັນដឹងថាមានដំណើរដើមតងមកពីណាឥឡូវដឹងហើយចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ ចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេកទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា